ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះចង់ឲ្យបងប្អូនស្វែងយល់ពីអឺប្រទេសចាប់សត្វអិតបាទអឺប្រទេសនេះគឺមានតួនាទីដើម្បីចាប់សត្វអិតដែលបំផ្លាញដំណាំបងប្អូនគ្រប់ប្រភេទណាអឺស្អិតសងខាងហើយយើងប្រើវាទៅយើងជៀសវាងការប្រើសារធាតុគីមីបាញ់ដល់ដំណាំប៉ះពាល់ដល់សុខភាពប្រទេសនេះនិយាយទៅវាអាចទ្រាំទ្រជាមួយនឹងភ្លៀងជាមួយនឹងថ្ងៃហើយមិនចាំបាច់តែយើងខ្វល់ទៅអូវាអស់ស្អិតអត់ទេចាប់បានទាំងអស់សត្វល្អិត ហើយទំហំវាមានពីរជម្រើសអានេះប្រភេទ20សង់ទីម៉ែត្រគុណនឹង25សង់ទីម៉ែត្រអានេះប្រភេទ20សង់ទីម៉ែត្រគុណនឹង10និយាយរួមទៅប្រើអានេះយើងអត់សូវបារម្ភពីបញ្ហាសុខភាពបាទវាប៉ះពាល់បរិស្ថានបាទកាលណាយើងប្រើប្រភេទ spray បាញ់ថ្នាំគីមីវាអាចប៉ះពាល់ដល់សុខភាពគឺដូច្នេះបច្ចុប្បន្នយើងគួរតែកលេចមើលការប្រើប្រាស់អ្វីដែលមានសុវត្ថិភាពដល់ បងប្អូនពិសេសសុខភាពហ្នឹងបាទសំខាន់បាទហើយតម្លៃដូចគ្នានៅក្នុងមួយដុំនេះតម្លៃវាមាន20សន្លឹកហើយអានេះវាមានអឺសុំទោសអានេះមាន50សន្លឹកអានេះមាន20សន្លឹកបាទតម្លៃដូចគ្នាពីរនេះបាទស្អិតសងខាងសូមអរគុណ។